គុណនាមប្រក្តីហ្នឹងគឺវាអត់មានអីច្រើនទេវាមានតែមួយប្រភេទហ្នឹងវាខុសពីគុណនាមកំណត់គុណនាមកំណត់មានច្រើនឥឡូវយើងគ្រូបង្ហាញឧទាហរណ៍មួយចំនួនដើម្បីឲ្យយើងស្វែងយល់អំពីគុណនាមប្រក្តីណាគុណនាមប្រក្តីយើងឃើញដាក់ភាសាអង់គ្លេសមិញណាគឺ descriptive adjectives ពាក្យ descriptive ហ្នឹងមិនមែនបកថាប្រក្តីទេតាមពិតភាសាអង់គ្លេសបកថាពិពណ៌នាប៉ុន្តែនៅក្នុងវេយ្យាករណ៍ខ្មែរយើងយើងអត់មានយើងប្រើពាក្យថាគុណនាមប្រក្តីអញ្ចឹងយើងប្រើឲ្យត្រូវពាក្យទៅអត់ប្រើឲ្យត្រូវខ្លឹមសារត្រូវយើងអត់បកតាមពាក្យឯណាយើងមើលឧទាហរណ៍ទី1ដូនតាយើងបន្សល់ទុករឿងនិទានពីរោះច្រើនណាស់យើងមើលពាក្យពីរោះពាក្យពីរោះហ្នឹងគឺជាគុណនាមដែលវាបញ្ជាក់ន័យឲ្យពាក្យអីគេពាក្យរឿងនិទានណាបន្ទាប់មកទៀតយើងមើលល្បះទី2រឿងទាំងនោះបង្កប់ការអប់រំល្អអញ្ចឹងយើងមានមើលពាក្យល្អពាក្យល្អគឺវាបញ្ជាក់លក្ខណៈឲ្យនាមដែលនៅក្បែរវាហ្នឹងគឺពាក្យការអប់រំហើយល្បះទី3ខ្ញុំចូលចិត្តអានរឿងខ្លីៗពីសម័យមុនពាក្យខ្លីនេះពាក្យខ្លីនេះគឺជាពាក្យវានៅបញ្ជាក់លក្ខណៈឲ្យនាមពាក្យថារឿងនេះអញ្ចឹងយើងមើលឧទាហរណ៍ទាំង3ហ្នឹងយើងឃើញពាក្យចុះមកពាក្យពីរោះពាក្យល្អពាក្យខ្លីអញ្ចឹងវាជាគុណនាមប្រក្តីអញ្ចឹងតាមរយៈឧទាហរណ៍ទាំង3ហ្នឹងយើងសង្កេតឃើញថាគុណនាមវាមានវាមានតួនាទីបញ្ជាក់លក្ខណៈឲ្យនាមហើយវាស្ថិតនៅនៅក្បែរនាមបើអង់គ្លេសវានៅខាងឆ្វេងនាមតែបើភាសាខ្មែរនៅខាងស្ដាំនាមវិញអញ្ចឹងវាប្រច្រាស់គ្នាបន្តិចកន្លែងហ្នឹងហើយអាហ្នឹងយើងនិយាយពីគុណនាមទូទៅដល់ពេលគុណនាមប្រក្តីគឺវាបញ្ជាក់លក្ខណៈធម្មតាឲ្យនាមអញ្ចឹងវាអត់មានអីថាស៊ីច្រើនទេប៉ុន្តែវាអត់តាក់ទងនឹងចំនួនតាក់ទងឲ្យផ្សេងទេគ្រាន់តែបញ្ជាក់លក្ខណៈធម្មតាទេអញ្ចឹងថ្ងៃហ្នឹងគ្រូគ្រាន់តែបង្ហាញខ្លះៗឧទាហរណ៍ទេតើលក្ខណៈប្រក្តីលក្ខណៈពិពណ៌នាដែលគុណនាមវាបានបញ្ជាក់លក្ខណៈឲ្យនាមនោះមានអីខ្លះឥឡូវយើងមើលឧទាហរណ៍មួយចំនួនឲ្យស្គាល់ពាក្យអញ្ចឹងវាសាមញ្ញទេគាត់ណាយើងក៏រៀនសម្គាល់ទី1គឺពាក្យថាខ្ពស់ឃើញទេទី2ទៀបមានពាក្យកាចអញ្ចឹងកាចពាក្យស្លូតពាក្យប្រៃសាបពាក្យទៀតស្រួចស្រួចតកតងកបិតស្រួចឬក៏មុំអីស្រួចអញ្ចឹងទៀលពាក្យឧស្សាហ៍ពាក្យស្អាតពាក្យខ្ជិលពាក្យកខ្វក់ពាក្យខ្លាំងហើយនឹងពាក្យខ្សោយឥឡូវមើលជួយនឹកមានពាក្យអីផ្សេងទៀតទេដែលជុំវិញខ្លួនយើងលឿនតិចនិយាយពាក្យខ្មែរសខ្មៅហ្នឹងហើយសខ្មៅវែងណាវែងខ្លីតូចធំត្រូវឯងស្ពាក់ត្រានិយាយល្អអាក្រក់ហ្នឹងហើយត្រូវហើយអញ្ចឹងច្រើនមែនតើណា ចឹងតែប៉ុណ្្នឹងទេ ហើយខ្ញុំក៏រំលឹកមេរៀនតែប៉ុណ្្នឹងហើយ។ ចឹងធ្វើចូលមក ចឹង homework យើង យើងស្គាល់តែពាក្យប៉ុណ្ណឹងទៅ យើងដឹងថា homework យើងពាក្យអីខ្លះ ប៉ុន្តែដែលយើងដើម្បីស្រង់ពាក្យនៅក្នុង homework ហ្នឹង ដែលយើងដឹងថាពាក្យហ្នឹងបកថាម៉េចសិន ហើយវាហើយមើលនាម វាអាចនៅចិត្តនាម គុណនិយាយទៅ គុណនាមវានៅក្បែរនាមហើយ ហើយករណីខ្លះវានៅកន្លែងផ្សេងគ្នាដែរ វាជាលក្ខណៈកម្មបត្តិ បើវាជាកម្មបត្តិ វានៅឆ្ងាយពីនាមបន្តិច វានៅក្នុងទម្រង់ subjective complement ណា។